បាត់ស្ដាំទៀតថយថយគាត់ថយមកគាត់មកវិញគាត់ទៅមកគាត់បាទនៅក្រុមណាបើសិនជាលេណាថ្វាយបង្គំគ្រូបានអរគឺបានខាងការលើកទឹកចិត្តពីលោកគ្រូបិសផាន់មកដែរបាទលោជើងតាមប៉ុស្តិ៍ទេបាទមកគ្រាន់តែប្រាក់នេះវាបន្តិចបន្តួចបាទបាទឲ្យតែមានគឺល្អបាទបាទខៀវនេះក៏ហោមដឹងតែអត់ដឹងថាវាយទៅខាងណាពុកប្រៃហោមពុកប្រៃចុះក្រំត្រៀមគូពីពីទឹកទី1ក៏មកគូប្រៃនឹងបាទយ៉ាងណាលើបាទលើអូថត់ស្ដាំឡងបាទតស្ដាំទៀតបាទបាត់ស្ដាំទៀតថយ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 មកវិញគាត់ទៅមកគាត់គាត់បាទចាប់ជើងបាទពីជើងបាទលយបាទលយគាត់ក្រោមមកពីក្រោមចាប់ឡាំពីខ្ញុំបាទរហូតមកបាទក្រោមដួលបាទអូទៀតបាទគាត់មកគាត់គាត់បាត់ខៀវបាទហើយចូលបាយគាត់ដល់ចូលដៃដៃលើកចូលបាយនេះគេបាត់តាមតែមួយចូលបាយដៃមួយបាទមើលមើលចាំមើលនេះមើលចាញ់លើកបាយលើកបាត់ហូមកអូជុំមកពីក្រោមមកហូបគ្រាប់
đây mau, bên đây mau, bên đây mau.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.